In this series called Powerful People, we will have a new preacher every Sunday that will take a character from the Bible and share how they learned lessons from it and how they applied it into their own lives to become more courageous. So please enjoy this message. ខ្ញុំចង់ចាប់ផ្ដើមជាមួយនឹងការណែនាំខ្លួនខ្ញុំជឿថាមួយចំនួនបានស្គាល់ខ្ញុំហើយ I want to start with introduction. I think some of you might know me មួយ already. ចំនួនធ្លាប់ដឹងអំពីខ្ញុំឬខ្លះៗអំពីខ្ញុំ Some have heard about me and អញ្ចឹងខ្ញុំឈ្មោះលោកគ្រូពេជ្របណ្ណា and my name is Pich Bunna. ហើយខ្ញុំបម្រើនៅក្រុមជំនុំដើរតាមព្រះយេស៊ូវគ្រីស្ទ I am serving God in the church called Follower Christ. បាទរយៈពេល7ឆ្នាំហើយ Follower of Christ. So for 7 years now. បាទប៉ុណ្្នឹងឯងហើយបើសិនជាមានសំណួរបន្ថែមអំពីខ្ញុំបន្ទាប់ពីចប់កម្មវិធីទៅញ៉ាំបាយជាមួយខ្ញុំអាចស្គាល់បន្ថែមទៀត Yeah, if you have any more question about me, after the program go and sit តែអ្វីមួយដែលពិសេសខ្ញុំជាគ្រូបង្រៀនដែលនៅលីវ And what special is I am the pastor who is single. ចង់បានគ្រូបង្រៀនដែលស្រឡាញ់ព្រះចង់ស្រឡាញ់ព្រះយេស៊ូវនៅព្រៃក៏បាននៅទីក្រុងក៏បានគឺខ្ញុំនឹងហើយ If you want to have a husband or a pastor's husband, can also live in the jungle or in the city, it's me. ហើយនៅអ្វីដែលពិសេសនៅវគ្គនៅខែនេះយើងមានវគ្គមួយដែលពិសេសយើងនិយាយអំពីមនុស្សដែលអស្ចារ្យ So in this series we are talking about amazing people. អញ្ចឹងព្រះបន្ទូលដែលខ្ញុំរៀបចំក៏និយាយអំពីមនុស្សអស្ចារ្យដែរ And so my message tonight is also about amazing people. ហើយខ្ញុំជឿជាក់ថាតាមរយៈលោកគ្រូរ៉ានីតាមរយៈអ្នកគ្រូសុភាពយើងរៀនអំពីតួអង្គអស្ចារ្យមួយចំនួននៅក្នុងព្រះគម្ពីរ I believe through Rani and Sophia as well you all have ហើយខ្ញុំ known ឃើញ a គា lot ត់ of ជ្រើស things រើស about តួ the អង្គរបស់ Bible. គាត់នោះគឺនៅក្នុងព្រះគម្ពីរសញ្ញាចាស់ And all of those characters they chose is in the ហើយ Old ខ្ញុំចូល Testament. ចិត្តសញ្ញាថ្មី And for me I love the New Testament បាទដោយសារភាគច្រើនខ្លីជាងសញ្ញាចាស់អានឆាប់ជាប់ because it is shorter and also we can read very fast. ហើយតួអង្គរបស់ខ្ញុំគាត់ទៅសេ1/3នៃព្រះគម្ពីរសញ្ញាថ្មី And the character that I'm chosen he wrote 1/3 of the New ខ្ញុំ Testament. សង្ឃឹមថាអ្នកបកប្រែអាចទាន់ខ្ញុំព្រោះខ្ញុំពេលខ្លះទៅលឿនដូចជាភ្លើងអញ្ចឹង Like he go very fast so អូខេអញ្ចឹងតួអង្គដែលខ្ញុំរើសមកគឺជាតួអង្គមួយដែលគាត់មានជំនឿលើព្រះអង្គ So the character that I chose to talk about he has a faith in God មានការលះបង់ and he has មានភាពអង់អាច sacrifice he has his ហើយគាត់ brave ពុះពៀនៅក្នុងជីវិតគាត់នៅក្នុងការដើរជាមួយនឹងព្រះ he really try hard in his life to follow him ហើយ to គាត់ follow God មានឈ្មោះថាសាវកពល and his name is បាទប្រហែលអ្នកស្គាល់ Apostle គាត់សូមលើកដៃ Paul who know Paul អូខេអរគុណច្រើនសូមលើកដៃ thank បាទ you that ហើយ you បើ raised មិន your សូវ hand. ស្គាល់គាត់ទេគាត់ស្តៀងនឹងខ្ញុំអញ្ចឹង If you don't know him he look like me បាទមានជំនឿជឿលើព្រះយេស៊ូវគ្រីស្ទដូចខ្ញុំអញ្ចឹង we have the same faith in Jesus ហើយ Christ ជាមនុស្សដូចខ្ញុំនៅលើផែនដីដែរ and he also the same human just បាទ like me ប៉ុន្តែគាត់អស្ចារ្យ but he is អ amazing ញ្ចឹងខ្ញុំចង់រៀបរាប់អំពីថាតើពលជាមនុស្សយ៉ាងម៉េច and let me talking a little bit about him who is he really ពលគឺជាក្រុមប្រឹក្សាជាន់ខ្ពស់នៃគណៈផារីស៊ី Paul he is one of the Pharisee the highest in his time និយាយអំពីស្តង់ដាររបស់មនុស្សគាត់គឺល្អឥតខ្ចោះ if we talk about the standard of the human he is perfect បាទនិយាយអំពីការប្រព្រឹត្តកិច្ចការល្អបាទទៅរកគាត់ទៅគាត់ជាមនុស្សបរិសុទ្ធ if talking about all the great thing the good thing he is the one ពេលចលនានៃក្រុមជំនុំដំបូងបានផ្ទុះឡើង so when this revival happening about the first church started to happen ពលចាប់ផ្ដើមថាគេកំពុងតែបំផ្លាញគេមិនថ្វាយការគោរពដល់ព្រះជាម្ចាស់ and Paul started to think like these people they not obey God and he ដូច្នេះគាត់ចាប់ផ្ដើមធ្វើការបៀតបៀនដល់គ្រីស្ទបរិស័ទ he started to persecute ហើយមិនមែនគ្រាន់តែ Christians ការបៀតបៀនយ៉ាងខ្សោយទេប៉ុន្តែជាការបៀតបៀនយ៉ាងព្រៃផ្សៅយ៉ាងសាហាវខូខើ it's not just a normal persecution but it's really a hard one like kill រហូតដល់គាត់សុំច្បាប់ពីក្រុមប្រឹក្សាជាន់ខ្ពស់នៅក្នុងការទៅចាប់ទៅអ្នកដែលនៅក្នុងតំបន់ដទៃទៀតដែលចេញពីប្រទេសអ៊ីស្រាអែល until that he asked permission to go and chase after the Christian and ហើយពេល all វេលា over ហ្នឹងឯងពេល Israel គាត់ធ្វើដំណើរទៅទីក្រុងដាម៉ាស់ and there was one time when he was traveling to Damascus city គាត់បានឃើញពន្លឺពីលើមេឃមក and he saw the light from the ហើយ sky ពន្លឺហ្នឹងក៏ប៉ះគាត់ឲ្យធ្វើគាត់ធ្លាក់ចុះពីសេះ and that light so bright that make he fall off the ហើយ horse ពេលនោះពលគាត់សួរថាលោកម្ចាស់អើយតើលោកជានរណា and then Paul he asking who are you បាទខ្ញុំគិតថាពេលមនុស្សខ្វាក់នឹងជាសំណួរល្អដែលត្រូវសួរ and I think when you're blind this is a good question to say who are you ត្រូវអត់បាទ is it right បកប្រែត្រូវហ៎បាទ បាទ ពួកជនជាតិដូចអត់ចង់សើចសោះបាទ you know សំណួរត្រូវព្រោះបើអ្នកឯងខ្វាក់ហើយមិនបាច់សួរទៀតទេគ្រាន់សួរលោកម្ចាស់អើយតើលោកអ្នកណាព្រោះលោកអាចធ្វើឲ្យខ្ញុំខ្វាក់បាន ប្រែមិនចេញទេ អ
again. អរគុណតារាហ្នឹងហើយ You're welcome. បបដែររួយមែនណា Not yet. Okay because I said that is the oh no Vậy I tới said because that is the right question to ask when you are blind you cannot see anything right Yeah. Yes. Yeah. តោះ That's មក what he និយាយភាសា said. ខ្មែរវិញអញ្ចឹងបន្ទាប់មកព្រះអង្គក៏សួរថាព្រះអង្គអើយទៅជានរណាព្រះយេស៊ូវគ្រីស្ទឆ្លើយតបថាខ្ញុំគឺយេស៊ូវដែលអ្នកកំពុងបៀតបៀន And then Jesus replied, I am Jesus that you have persecuted. គាត់ចូលដល់សំណួរទី And then there's a second 2សំណួ question. រនេះសំខាន់ណាស់សិស្សទី12ដែលត្រូវប្រឡង And this is really important question for those who are in grade 12. You need ពល to គាត់សួ take រថា action. ព្រះអង្គអើយតើព្រះអង្គចង់ឲ្យទូបង្គំធ្វើយ៉ាងម៉េច So then Paul he asked God, you know, Lord, what do you want me to do? អញ្ចឹងព្រះអង្គថាចូលទៅក្នុងភូមិទៅក្នុងស្រុកនោះទៅនឹងមានគេប្រាប់អ្នកថាខ្ញុំចង់ឲ្យអ្នកធ្វើអ្វី And then Jesus told him that to go to that village and then there are people there gonna tell you what ហើយ to do. ខ្ញុំមិននិយាយទាំងអស់ទេព្រោះបើប្រយុទ្ធនេះយកមានពេលវេលាគ្រប់គ្រាន់យើងសង្ខេបបន្ទាប់ពីនឹងមកយើងឃើញការលះបង់របស់ពល I'm not gonna tell the whole thing because we have short time, but រ you ហូ know, ត and then ដល់ជីវិតរបស់គាត់បានជាឥទ្ធិពលទូទាំងសកលលោក and then we I forgot. ហើយយើងមើលឃើញថាពលនកិច្ចរបស់គាត់គឺមានការជាឥទ្ធិពលរហូតយើងអាចនិយាយថាគាត់ជាមនុស្សដ៏អស្ចារ្យសម្រាប់យើងជាគ្រីស្ទបរិស័ទ And let's talk about his ministry that he has. His ministry was really, you know, like a revival and it's really successful in his ប៉ុន្ time. តែថ្ងៃនេះខ្ញុំលើកយកមកចំណុច3ដែលធ្វើជីវិតពលខ្ញុំនិយាយថាគាត់ជាមនុស្សអស្ចារ្យ So today I was gonna bring 3 points about Paul's life that I'm consider as he is amazing people. ខ្ញុំហៅថាស3 And I call it Saw Bay. បាទសូមប្រាប់អ្នកឆ្វេងដៃស3 All right, tell to the person close to you, say Saw Bay. ចាំបើតែក្នុងព្រះបន្ទូលរបស់ខ្ញុំចំណងជើងខ្ញុំនិយាយសំណួរសួរថាតើអ្វីដែលធ្វើឲ្យមនុស្សម្នាក់អស្ចារ្យ So in my topic tonight, I'm talking about, you know, what make a great person. បាទ Let me- អ្វីដែលធ្វើឲ្យមនុស្សម្នាក់អស្ចារ្យនឹងគឺជាអ្វីដែលយើងសួរហើយយើងត្រូវឆ្លើយពួកខ្ញុំជឿថានៅទីនេះសិតចង់ខ្លាចជាមនុស្សអស្ចារ្យមែនអត់ This, okay, you know, because this is the question that we ask, and also we want to have the បាទ answer. ប្រហែលអ្នកចង់ខ្លាចជាមនុស្សអស្ចារ្យសូមលើក Who ដៃ want to be a great អូ person? ខេ Here. សូមយកស Right. 3នេះទៅផ្ទះនៅថ្ងៃនេះ And please tonight gonna bring this Saw Bay. This is an ហើយបើ acronym. ស It's 3នេះ just មិន in នាំការ mind. ផ្លាស់ប្ដូរទេខ្ញុំឲ្យមួយទៀតស4ថាលេ Okay, if these 3 things cannot change you, I will give you another one. អូខេ kidding. ទី1អ្វីដែលធ្វើឲ្យពលមានភាពអស្ចារ្យនៅក្នុងជីវិតគា So ត់ the first one, គាត់ what ស្គាល់អ makes ត្តស Paul, ញ្ញាណខ្លួនឯងនៅក្នុងព្រះគ្រីស្ទ what makes Paul a great person is that he know his identity in Christ. នឹងគឺជាចំណុចទី1 This is the first point. គាត់ស្គាល់អត្តសញ្ញាណខ្លួនឯងច្បាស់នៅក្នុង He ព្រះ know គ្រីស្ទ his identity in គាត់ Christ. ស្គាល់តែខ្លួនឯងជានរណា He know who he is. បាទនៅពេលដែលគាត់ខ្វាក់ភ្នែកហើយគាត់បានចូលទៅក្នុងទីក្រុង When he got blind and he went into the city, លោកអាណានីជាម្នាក់ដែលព្រះជាម្ចាស់បានបញ្ជូនទៅដើម្បីប្រាប់គាត់ and then Ananias is the one that God had sent to meet with Paul. ដើម្បីប្រាប់ពលថាតើអ្វីដែលព្រះអង្គចង់ឲ្យពលធ្វើ Tell Paul that what is God want you ប៉ុន្តែមាន Paul ខ to គ do. ម្ពីរមួយដែលខ្ញុំចង់អានដើម្បីឲ្យយើងបញ្ជាក់ថាមូលហេតុអីបានពលគាត់ស្គាល់អត្តសញ្ញាណខ្លួនឯង But this the Bible was here that I want to read that why Paul he know his ក្នុង identity. ព្រះគម្ពីរកាឡាទីជំពូក2ខ20 In Galatians 2:20. ក្នុងខគម្ពីរនេះពលបាននិយាយថាខ្ញុំបានជាប់ឆ្កាងជាមួយព្រះគ្រីស្ទ In this Bible will say that I have crucified with ហើយ Christ. ខ្ញុំរស់នៅមិនមែនជាខ្ញុំទៀតទេ And what I'm living, I'm not myself anymore. គឺជាព្រះគ្រីស្ទ But it is Christ ដែលរស់នៅ who is living ក្នុងរូបកាយខ្ញុំ in me. ហើយខ្ញុំរស់នៅ And I'm living ដោយមានជំនឿ with faith លើព្រះជាបុត្រានៃព្រះជាម្ចាស់ on in the Son of God. អញ្ចឹងកន្លែងនេះពលបញ្ជាក់ទៅថាគាត់និយាយថាមិនមែនខ្ញុំទៀតទេដែលរស់នៅ In here, Paul he had said very clearly that ប៉ុន្តែ not me anymore that who is គាត់ចង់ living, បញ្ជាក់ថាគឺព្រះគ្រីស្ទជាម្នាក់ដែលនៅក្នុងគាត់ but that Christ is living in អ me. ត្តសញ្ញាណថ្មីរបស់គាត់គឺព្រះគ្រីស្ទមិនមែនជាពលពីមុនទៀតទេ His អា new មែន identity is Jesus Christ, not ពលគាត់ស្គាល់ខ្លួនឯ Paul ង in ជានរណា before. គាត់លះបង់សិទ្ធិនៃជីវិតរបស់គាត់ហើយថ្វាយទៅកាន់ព្រះអង្គ Paul he know who he is. He have sacrificed. He give up his right to God. គាត់លះបង់សិទ្ធិនឹងដើម្បីឲ្យទៅព្រះ He keep the right that អ he នុញ្ញាត has ឲ្យព្រះយេស៊ូវ to គ្រី God. ស្ទធ្វើជាម្ចាស់ហើយធ្វើតាមអ្វីដែលព្រះអង្គចង់ធ្វើក្នុងជីវិ and តគាត់ allowing Jesus that he gonna do ចឹង in បាទ his គាត់បញ្ life, ជាក់ថា work in his ខ្ញុំ life. មិនមែនជាខ្ញុំទៀតទេប៉ុន្តែជាព្រះគ្រីស្ទដែលរស់ក្នុងខ្ញុំវិញ But that's mean like he is not himself anymore, but Jesus Christ who is living in him. ហើយខគម្ពីរនេះជាខគម្ពីរមួយដែលផ្លាស់ប្ដូរ
របៀបដែលខ្ញុំគិតអំពីជីវិតជាគ្រីស្ទានរបស់ខ្ញុំ And this Bible verse is really started to change នៅ the ឆ្នាំ way how I see my life as a Christian. 2012ពេលខ្ញុំទៅបោះជំរំនៅកំពង់ឆ្នាំង In 2012, when I went for a boot camp in Kampong Chnang province, ពេលខ្ញុំចំណាយពេលសៀមស្ងាត់នៅពេលព្រឹក there was time when I have a devotion time in the morning, ខ្ញុំអានកាឡាទី 2:20 and I read in Galatians 2:20. ព្រោះនៅពេលហ្នឹងខ្ញុំគ្រាន់ទើបតែជឿព្រះយេស៊ូវគ្រីស្ទរយៈពេល1ឆ្នាំប៉ុណ្ណោះ And then at that time, I was just like 1 year believe in Jesus. ហើយពិបាកឲ្យខ្ញុំយល់ថាតើខ្ញុំជាអ្នកណានៅក្នុងព្រះអង្គ It's really difficult for me to know that who I am in Christ. ព្រោះពេលខ្លះអតីតកាលវាមកតាមលងខ្ញុំ Because sometimes the past come to haunt me. ភាពឯកោរបស់ខ្ញុំវាបង្ហៅខ្ញុំត្រឡប់ទៅវិញ My lonely started to call me back to the life. ហើយពេលខ្លះអ្វីដែល To the ខ្ញុំ past. ធ្វើរៀងថាខ្ញុំធ្វើខុសពីអ្វីដែលព្រះយេស៊ូវគ្រីស្ទចង់ឲ្យខ្ញុំធ្វើ And then sometimes I want to do something that's wrong from what Jesus អញ្ចឹង wants ធ្វើ me ខ្ញុំ to do. ភ័ន្តច្រឡំចំពោះខ្លួនឯងថាតើខ្ញុំជានរណាពិតប្រាកដ And that is really confuse me that what should I do? Who I អ am ញ្ចឹងនៅពេលដែល really. ខ្ញុំអានកាឡាទី 2:20 ពេលខ្ញុំសញ្ជឹងគិតថាមិនមែនខ្ញុំទៀតទេដែលរស់នៅ So when I read this verse, it's really reminding me that I'm not myself anymore who is អញ្ចឹង living. ខ្ញុំចាប់ផ្ដើមយល់ថាអូនេះគឺជាព្រះគ្រីស្ទដែលរស់នៅ But then I realized that, this is Christ that who is ហើយវា living. ផ្លាស់ប្ដូរចិត្តគំនិតរបៀបដែលខ្ញុំរស់នៅ And it started to change ផ្លាស់ប្ដូររបៀបដែលខ្ញុំ the គិតអំពី mindset ខ្លួនឯង that how I think about ផ្លាស់ប្ដូរ myself. របៀបដែលខ្ញុំគិតអំពីអ្នកដទៃ Change about how I think ផ្លាស់ about ប្ដូររ others. បៀបអំពីរបៀបដែលខ្ញុំប្រព្រឹត្តដល់អ្នកដទៃ And change the way that I respond to ពី others ព្រោះជំនួស or ឲ្យ treat ខ្ញុំសួរថា others. តើខ្ញុំគួរធ្វើយ៉ាងម៉េចឥឡូវខ្ញុំសួរថាតើព្រះយេស៊ូវគ្រីស្ទចង់ធ្វើយ៉ាងម៉េច It's instead of what I'm asking that what should I do, I ask what should Jesus ជំ do. នួសឲ្យតើខ្ញុំគិតយ៉ាងម៉េចខ្ញុំសួរថាតើព្រះយេស៊ូវគ្រីស្ទគិតយ៉ាងម៉េច Instead of what I say that what should I think, but that what should Jesus think? What would Jesus do? ព្រោះនេះគឺជាអ្វីដែលសំខាន់នៅក្នុងជីវិតយើង Because this is something that's really important ពី in ព្រោះ our ពេល life. ខ្លះនៅក្នុងជីវិតយើងយើងឲ្យតម្លៃទៅលើគំនិតរបស់អ្នកដទៃការគិតរបស់អ្នកដទៃចំពោះយើង Because sometimes in our life we give the value to the person យើ they ងឲ្យ give តម្លៃខ្លាំង us ទៅលើ about របៀប the, ដែលអ្នកដទៃគិតអំពីយើង we give the value to what people think about បើស្បែក ourselves. ខ្ញុំខ្មៅចេះគេគិតយ៉ាងម៉េចណោះ Oh, what if I have a dark skin like this? What do people think? បាទហើយបើសិនជាខ្ញុំពាក់នាឡិកាម៉ាកនេះគេគិតយ៉ាងម៉េចណោះ If I wear this kind of watch, what do they think? បាទបើខ្ញុំពាក់ស្បែកជើងបែបនេះគេគិតយ៉ាងម៉េចណោះ What if I wear this Wow. shoe? What do they បើខ្ញុំ think ពាក់ about កៅអៅ me? យកបែបនេះគេគិតយ៉ាងម៉េចណោះ You know what? If I wear this បាទ clothes, យើង what ឲ្យ do they តម្លៃ think? ទៅរហូតដល់មនុស្សដទៃគេគិតយ៉ាងម៉េចចំពោះយើង You know, like we always give the value of how people think about us. ជំនួសឲ្យសួរថាតើព្រះអង្គគិតយ៉ាងម៉េចចំពោះយើង Instead of we thinking that how or what God think about me. អាមែន Amen? អ្វីដែលសំខាន់គឺតើព្រះអង្គគិតថាយើងជានរណា The most important thing is that we need to know that នៅចំពោះព្រះអង្គយើងជានរ how ណា God think about Wow. us. In front of God, ព្រោះពេល how ព្រះអង្គមើល does He មកកាន់ think? យើងគឺមើលឃើញព្រះយេស៊ូវគ្រីស្ទមិនមែនជាការប្រព្រឹត្តរបស់យើងទេ អ្វីដែលសំខាន់មានន័យថាមិនសំខាន់របៀបដែលអ្នកដទៃគិតអំពីយើងប៉ុន្តែរបៀបដែលព្រះអង្គគិតអំពីយើង It's really important that it doesn't matter how people think about us, but God think about us. It's really It's a bit hard for me with translation okay ពិបាកមែនទែនសម្រាប់ខ្ញុំ រៀងបបាបន្តិចបាទដោយសារខ្ញុំពិចារណាទៅលឿនអូខេអរគុណតារាដែលព្យាយាមទ្រាំទ្រនៅជាមួយអូខេអរគុណច្រើនពួកពេលខ្លះទៅលឿនបាទ Yeah, because ណាអរគុណច្រើននឹងគឺជា we're the first. សមួយ This is the first saw, like បាទ saw មួយ ណា like គឺពលគាត់ start with ស្គាល់ letter saw. តសញ្ញាណខ្លួនឯងច្បាស់នៅក្នុងព្រះគ្រីស្ទយើងដូចគ្នាខ្ញុំចង់បញ្ចប់មួយដោយពាក្យមួយមិនសំខាន់ថាព្រះគិតយ៉ាងម៉េចចំពោះយើងទេព្រោះយើងនឹងថាព្រះអង្គចាត់ទុកយើងជាកូនជាមនុស្សមានតម្លៃជាមនុស្សពិសេសជាប្រជារាស្ត្រដែលព្រះអង្គជ្រើសតាំងជាមនុស្សដែលមានសក្តានុពលអូខេខ្ញុំចង់ឲ្យគាត់សង្ខេបពេលក្រោយបាទប៉ុន្តែពេលខ្លះតើយើងគិតថាព្រះគិតចំពោះយើងថាយើងជាមនុស្សយ៉ាងម៉េចនឹងគឺជាអ្វីដែលសំខាន់បាទ Yes. So in this point, I want to summarize that. I forget again. It doesn't matter what God think about you, but what you think that God think about you. That is important in our life. Because sometimes we know that God call us His children. We are precious in Him. We are amazing. We are potential. That's what we see. Because what we see in us is Jesus. It's not us anymore. That's what we see. But sometimes what we think about God think about us, that is the most important. What He see us, what we sing, because that is the most important. If not, we're going to lose our identity. បាទចប់ Job. អញ្ Thank ចឹងខ្ញុំ you. មើលនៅក្នុងរូបភាពនេះខ្ញុំយកអំពីខ្ញុំដាក់រូបព្រះយេស៊ូវហើយនឹងកូនក្មេងម្នាក់ In this picture, I have put Jesus and the child. កូនក្មេងងាយស្រួលនៅក្នុងការទុកចិត្ត So for the kids, it's easy to trust. បាទអូនកូនចុះមកណា On. មកនេះមក
ធ្វើឲ្យប៉ាប៉ាម្នាក់ Say hi, ប៉ា come ប៉ា here, មួយ come here, ម្នាក់ come to មួយ Papa, បាទ come to យល់ថា Daddy. គាត់ជាកូនខ្ញុំ Example that she is my ហើយខ្ញុំគិតថា my ប៉ាប៉ាពី child. ច្រើនចូលចិត្តលេងអាបោះកូននោះ Because most of the dads Bah. they like to throw the kids. Okay, throw. One. អរគុណច្រើនកូន Thank you so much, my child. Bah. So yeah, you are. ធម្មតាកូនក្មេងបើពុកបោះម្ដងគាត់ឲ្យកូនគាត់ឲ្យពុកគាត់បោះទៀត You know, normally the kids when we throw them one time and they like again, do it again. because they trust ព្រោះគាត់ទុកចិត្តឪពុករបស់គាត់ Because they trust in their daddy. they know the heart of the father going to catch them គេដឹងថាដួងចិត្តរបស់ឪពុកថានឹងចាប់កូនគាត់ បាទ Yeah. ប៉ុន្តែសម្រាប់យើងជាមនុស្សធំពេលខ្លះពិបាក For us as an adult it's really, you know, ជា difficult. ការពិតអត់ Is it right? ពិសេសពេលដែលយើងធ្លាប់ឆ្លងកាត់ការឈឺចាប់មនុស្សសន្យាយើងឲ្យគេបំបត្តិការសន្យា Especially, you know, like when we have gone through all the pain and the experience, and then people have did not keep the promise. បាទយើងពិបាកនៅក្នុងការទុកចិត្តឲ្យមកខ្ញុំថាទុំមកនេះខ្ញុំបោះទុំថាបងបណ្ណាប្រងលេងអីជាមួយខ្ញុំបាទ And then- ដឹងថាទុំអត់ហ៊ានឲ្យខ្ញុំបោះទេ And then Wow. you know, it's just example like I call Tom, come here, I'm gonna throw you, and they say no, but now he would want to do something to me. អញ្ចឹងពេលព្រះអង្គចង់ឲ្យយើងមានដួងចិត្តដូចជាកូនក្មេង So God, He wants us to have a heart like a ដួង child, ចិត្តមួយដែលឆាប់ជឿព្រះអង្គ the heart that could trust ដួង God, ចិត្តមួយដែលទុកចិត្តលើព្រះហាតីស្រឡាញ់របស់ព្រះអង្គ trust in His love ជាជាងស្ដាប់សំឡេងនៅជុំវិញយើង more than the voices that around សំខាន់ us. តើឪពុកគិតថាយើងជាមនុស្សយ៉ាងម៉េច The important thing is that how the Father ព្រោះ thinks ឪពុក about ជាអ្នក us, បង្កើតយើង because the Father ឪពុកជាអ្នក have, ផ្គត់ផ្គង់យើង he created us, ព្រះអង្គជាម្នាក់ and ដែល then ស He ង្កត់ជំនួស provided យើង us, and then He ព្រះអង្គជា died ម្នាក់ for ដែលស us, ង្គ្រោះយើង and He saved អ us. ញ្ចឹងអ្វីដែលព្រះអង្គមានបន្ទូលមកកាន់យើងសំខាន់ជាងសំឡេងរបស់អ្នកដទៃ Because what God has told us is more important than the voice from អាមែន others. Amen. អានេះសមួយ This is Saw 1, ដាក់ just ក្នុង one, កប៉ាល់ the first ផ្លឹប point. ដើម្បីយកទៅផ្ទះ You can put in អរ your គុណ pocket ច្រើន and then keep it at ធ្វើ home. ម៉េចកុំឲ្យដល់សបុតលោកយកទៅឲ្យពូម៉ូតូ You know, make Wow. sure that when you go to the parking, do not give it to អ the ញ្ចឹងយើង driver, ចូលដល់ស2 the security. So now the second point. បាទស2 The second point បាទមិនមែនសស្គូសទេ is បាទ yes about ទី Saul, 2 letter Saul. ពលជាមនុស្សស្គាល់ការត្រាស់ហៅនៅក្នុងជីវិតគាត់ Paul, he know God's calling for his life. បាទជានៅក្នុងនេះពេលដែលក្នុងព្រះគម្ពីរ2ទីម៉ូថេជំពូក1ខ11 In 2 Timothy 2:11, ពលក៏បានប្រកាសថាព្រះជាម្ចាស់បានត្រាស់ហៅខ្ញុំឲ្យធ្វើជាសាវកដើម្បីនាំដំណឹងល្អទៅកាន់សាសដទៃ Paul here said that God had called him to be a disciple and then to share to នោះគឺជា the ការត្រាស់ Gentile. ហៅដែលព្រះអង្គប្រទានឲ្យកាន់ជីវិតពល This is God's calling for his life. ហើយពលដឹងច្បាស់ថានឹងគឺជាអ្វីដែលជាបំណងព្រះហាតីសម្រាប់ជីវិតគាត់ And Paul, he knows very clearly that this is God's heart, ដូច្នេះ God's ពល will for his លះ life. បង់សិទ្ធិរបស់គាត់ Because Paul, he has give up his right for ណាអ្វី God. ដែលគាត់ចង់ធ្វើនៅក្នុងជីវិត You know, instead of what he do, something that he want to do in ឥ his ឡូវនេះគាត់ life. ជ្រើសរើសធ្វើអ្វីដែលព្រះអង្គសពព្រះហាតីឲ្យគាត់ធ្វើ And now he chose what God want to do in his ហើយ life. ពីមុនពលក៏បានរៀបរាប់តែគាត់អាចខ្លាយជាមនុស្សដែលមានសក្តានុពលប៉ុណ្ណាបើគាត់នៅជាក្រុមពួកផារីស៊ី As we know that in his life, he was at the Pharisee, he is a very high rank. You know, he could be something else very ប៉ុន្តែដើម្បី big. ឆ្លើយតបជាមួយការត្រាស់ហៅនៅក្នុងជីវិតយើង But in យើង order to ត្រូវ respond- ហ៊ានលះបង់សិទ្ធិរបស់យើងជាមុនសិន The calling of God in our life, we need to sacrifice our right. បើមិនចឹងទេយើងអាចទទួលនៅការត្រាស់ហៅរបស់ព្រះអង្គទេ Otherwise, we will never get receive the calling that God has for ឧទាហរណ៍ us. Example, យើងតាំងចិត្តថាយើងចង់ទៅអង្គរវត្ត we committed ourselves that I want to go to Angkor Wat, បាទដើរទៅ and then we just walk បាទ there. For foreigner please buy ticket for $37 Okay, សម្រាប់បរទេសទិញសំបុត្រសិន អូខេ តាម7ណា ទៅ Go. ប៉ុន្តែសំឡេងរបស់ព្រះអង្គប្រាប់ថាចង់ឲ្យយើងទៅ Lucky Mall វិញ And then God's voice telling us that to go to Lucky Mall. ប៉ុន្តែយើងថាអត់ទេព្រះអង្គខ្ញុំចង់ទៅអង្គរ But we said, God, I want to go to Angkor តែ Wat. ជាសង្សារគាត់នៅទីហ្នឹងមិនដឹង Because ថាយ៉ាង maybe ម៉េច his girlfriend is there or ព្រះ something. អង្គថាអត់ទេព្រះអង្គចង់ឲ្យទៅ But Lucky say- Mall វិញ God want to go to Lucky ប៉ុ Mall. ន្តែយើងតាំងចិត្តយើងអត់លះបង់សិទ្ធិណាអ្វីដែលយើងចង់ធ្វើទេ But we did not want to sacrifice our rights. យើង You អ know, ត់ដឹងថានៅ Lucky we Mall don't នោះ want មាន to give Lucky up. Burger ទេ We don't really know that in Lucky Mall they have Lucky Burger. យ៉ា Yeah. ហើយនៅ Lucky Mall And in Lucky Mall, មាន barbecue នៅខាងលើ they ទៀត have barbecue up on top ចឹងបានព្រះអង្គថា stairs. ឲ្យមកវិញព្រោះអានេះពិសេសជាង That is why God said, come back. It's more អានេះ special សំខាន់ជាង here. This is more important. ផែនការនេះអស្ចារ្យជាង His plan is better than អាមែន yours. Amen. ផែនការរបស់ព្រះអង្គសម្រាប់ជីវិតយើងម្នាក់ God's ម្នាក់អស្ចារ្យជាង plan for our life is better than ours. Amen. Than our plans. Yeah.
ព្រោះបើយើងគិតថាអូអានឹងគឺល្អប៉ុន្តែព្រះអង្គមានអ្វីដែលល្អបំផុតសម្រាប់យើង You know, sometimes we think that this is good, but God has something better. ពីព្រោះព្រះអង្គចង់ឲ្យកូនរបស់ព្រះអង្គនៅអ្វីដែលល្អបំផុត Because God, He want the best for His ព្រះអង្គអត់ចង់ child. អត់ដែលឲ្យសំណល់ God did not give us the leftover. He want to give us the best ព្រះអង្គចង់ឲ្យយើងនៅអ្វីដែលល្អបំផុត ជួយលោកគ្រូតារាបន្តិច He just want to help me បាទ something. ព្រះអង្គចង់ឲ្យអ្វីដែលល្អបំផុតប៉ុន្តែយើងស្ដាប់ដូចខ្ញុំថាអញ្ចឹងកុំតាំងចិត្តទៅអង្គលះបង់សិទ្ធិខ្លួនឯងឲ្យបែរក្រោយ Okay, God wants something best for us, so just give up your right. ខ្ញុំឲ្យឧ Want ទា to ហ go រណ៍ to មួយទៀត Angkor Wat, but នៅពេល turn ដែលខ្ញុំ around. ប្រឡងចប់ថ្នាក់វិទ្យាល័យ I give you another example when I finished my high school. ពេលនោះគឺខ្ញុំជឿព្រះអង្គបានមួយឆ្នាំជាង Yeah, at that time, I was a belief in Jesus more than 1 year. ពេលដែលខ្ញុំបញ្ចប់ខ្ញុំទទួលបានអាហារូបករណ៍ When I finished, I got 3 scholarships. 3ខ្ញុំអាហារូបករណ៍មួយដើម្បីរៀននៅសាលា Techno And one scholarship that I could study in Techno School or Techno UPP School or you, បាទ yeah, ទី something 2 ខ្ញុំ like that. ទទួលសាកលវិទ្យាល័យ IU And the second one, I get a scholarship to study in IU. ទី3មានកន្លែងមួយគេឧបត្ថម្ភឲ្យខ្ញុំរៀនបញ្ញាបត្រភាសាកូរ៉េនៅភូមិន្ទភ្នំពេញ 4 ឆ្នាំ And then another one, they give me, to go in Korean ប៉ុន្តែអ្វីដែលខ្ញុំចូលដឹង university for 4 years. តើអ្វីដែលជាបំណងមហាទិរបស់ព្រះអង្គសម្រាប់ជីវិតខ្ញុំអ្វីដែលខ្ញុំចង់ដឹង But really, what I want to know is the will of God in my life. and it's For my hard life. time for me វាជាពេលពិបាកសម្រាប់ខ្ញុំ And this is really a hard time for me. ពីព្រោះសម្រាប់ខ្ញុំ Because for me, ខ្ញុំចង់បានជីវិតមួយដែលរៀនចប់ I really want to have a life where I could complete my study, finish my study, find a good job ស្វែងរកការងារល្អ បាទ Yeah. មានលុយច្រើន and have more money. មានវីឡានៅ I have a villa to stay. មានឡានទំនើបជិះ I have a nice បាទ car មានប្រពន្ធស្អាតដូច and នេះ have គឺ a សុភាពអញ្ចឹង very ទៅ beautiful wife like បាទ Sophia. មានកូនងាងា And then have a small ខ្ញុំគិតថា baby ជីវិត B. ខ្ញុំមានសុភមង្គល And ហើ then I យ think happiness family. ខ្ញុំគិតបែបហ្នឹង And I think like that. ដោយសារខ្ញុំរីកចម្រើនឡើងក្នុងគ្រួសារដែលក្រីក្រ Because I have grown up in a poor ប៉ុ family. ន្តែខ្ញុំជឿជាក់ថាព្រះអង្គមានផែនការល្អជាងនឹងសម្រាប់ខ្ញុំ But I believe that God have a greater plan for my life. ខ្ញុំទៅសួរគ្រូកងវាលគ្រូគាត់ថាព្រះអង្គចង់ឲ្យខ្ញុំធ្វើអី I go to ask my pastor, what do you think about God has the plan for ហើយ my គាត់ life? ថាទៅសួរព្រះអង្គខ្លួនឯង And then he said, go and ask God yourself. ពីព្រោះងាយស្រួលបើមនុស្សប្រាប់យើង It's really easy when the people tell us. I go back to God ខ្ញុំត្រឡប់ទៅរកព្រះអង្គវិញ And then I started to go back to God. ពេលខ្ញុំចំណាយពេលស្ងៀមស្ងាត់ When I spend my quiet time, ព្រះអង្គផ្ដល់ចម្លើយខ្ញុំនៅក្នុងវិវរណៈចំពុក3ខ7ខ8 God have given me the answer in ចម្លើយនោះគឺព្រះអង្គទូ Revelation. ថាបើទ្វារដែលព្រះអង្គបើកហើយគ្មានអ្នកណាបិទទេ The answer is really simple that if God opened the door, nobody could shut it. បើព្រះអង្គបិទហើយគ្មានអ្នកណាបើកបាន And ទេ if God shut it, nobody can open it. ហើយចម្លើយនៅព្រឹកនឹងព្រះអង្គមានបន្ទូលមកខ្ញុំគឺព្រះអង្គចង់ខ្ញុំទៅធ្វើពុនកិច្ច And then the answer at that time, it's really God want me to go and serve, to do the ministry. ណាហើយវាពិបាកសម្រាប់ខ្ញុំ And it's really hard ខ្ញុំ for ចង់ me. រៀនត I want to continue my study. ប៉ុន្តែពេលព្រះអង្គមានបន្ទូលបែបនោះខ្ញុំថាព្រះអង្គខ្ញុំស្ដាប់បង្គាប់ And then when God told me like that, I said, God, I want to ខ្ញុំ listen. គិតថាងាយស្រួលជាងនៅពេលដែលយើងទើបតែជឿព្រះអង្គដំបូងក្នុងការស្ដាប់បង្គាប់ I think it's really easy when we first start to believe in Jesus. ព្រោះពេលហ្នឹងខ្ញុំអ្នកជឿថ្មីខ្ញុំគ្រាន់តែថាខ្ញុំទៅ And then because at that time, it's like, I'm a new believer. I said, I go. ហើយនឹងគឺជាខ្ញុំដឹងថាព្រះអង្គត្រាស់ហៅខ្ញុំឲ្យធ្វើជាគ្រូគង្វាល And I started to know that, God has called me to become a ហើយពិសេសខ្ញុំ pastor. ដឹងច្បាស់នៅពេលដែលខ្ញុំឈរនៅទីនេះអធិប្បាយឲ្យអ្នករាល់គ្នាមើលមកខ្ញុំ And especially now, I know very clearly because now I can stand here and preach and you all Amen. look at my face. បាទ Amen. I មើលឃើញ know ការ clearly. ត្រាស់ហ្នឹងបន្ទាប់ពីទទួលចម្លើយហ្នឹងខ្ញុំបដិសេធអាហារូបករណ៍ទាំងអស់ខ្ញុំថាខ្ញុំទៅធ្វើពុនកិច្ចនៅភូមិ And then, after I received this answer and then I reject all the scholarship and then I go to do the ministry in ប៉ុ the ន្តែអត់ village. ស្រួលទេ But it's really not easy. បាទអត់ស្រួលទេចេញពី not ភាពសុខ easy. ស្រួលរបស់ខ្ញុំ It's really step out of my comfort zone. ពីព្រោះពេលខ្ញុំរៀនខ្ញុំគិតថាដោយសារខ្ញុំជាប្រធានយុវជនជាប្រធានកាកបាទក្រហមខ្ញុំបានប្រកបខ្ញុំគិតថាខ្ញុំជាមនុស្សមានសមត្ថភាពមានទេពកោសល្យ Because, after class, at that, I think that, I am the potential person. I am kind of, a leader in the class all the time. ខ្ញុំដាក់ការទុកចិត្តលើខ្លួនឯង And I keep the confidence, I keep the trust in myself ជំនួយដាក់ការទុកចិត្តលើព្រះជាម្ចា instead ស់ of trusting in God. បាទប៉ុន្តែនៅពេលមួយឆ្នាំនៅក្នុងពុនកិច្ចព្រះអង្គបង្រៀនខ្ញុំ But in 1 year when I'm doing the ministry, God ព្រះអង្គផ្លាស់ taught ប្ដូរ me. ចិត្តដែលមានអំនួតដែលពឹងលើខ្លួនឯ He ង changed the proud that I have in my heart that, have confidence ហើយ and ព្រះ trust អង្គ in myself. ឲ្យខ្ញុំដាក់ការទុកចិត្តលើព្រះអង្គ But God really want me to trust in Him.
ហើយឥឡូវខ្ញុំមានពន្ធកិច្ចខ្ញុំមានក្រុមជំនុំខ្ញុំទៅទីនឹងតាំងពីអត់មានជំនុំឥឡូវយើងមានក្រុមជំនុំ You know, in the beginning, I went there. There was no ហើយ church, យើង and ឈោង to ចាប់ now I have នៅទី church. នឹងប្រហែលជា7ទៅ8ភូមិ And now we have reached into 6 or 7 villages. ព្រះអង្គធ្វើការអស្ចារ្យ And God did a lot of បាទ miracles ដោយសារការស្ដាប់បង្គាប់ because ខ្ញុំលះបង់ I សិទ្ធិដែល obey. ខ្ញុំគួរមានហើយខ្ញុំទៅប៉ុន្តែខ្ញុំមិនមែនគ្រប់គ្នានឹងធ្វើដូចខ្ញុំទេបាទបានហាបកអត់ទៅរៀនអត់ទេ I have sacrificed my scholarship and I go មិនមែន for គ្រប់ what គ្នា God ព្រះអង្គ called. ត្រាស់ហៅធ្វើជាគ្រូបង្រៀនដូចខ្ញុំទេ But in here, you know, it doesn't mean that you have to sacrifice your scholarship and go to do the បែរជាព្រះអ ministry. ង្គត្រាស់ហៅខ្ញុំមកធ្វើជាផ្លែទុរេន Because you know God has different calling in our life. Bah. Maybe for me, maybe God called me to become like a Julian. អ្នកខ្លះបែរជាផ្លែក្រូច And some people maybe an orange. អ្នកខ្លះជាអលឹក Some people like watermelon. បាទអ្នកខ្លះជាផ្លែស្វាយ And some mango. អ្នកខ្លះជាផ្លែចេក And some ព្រះ banana. អង្គឲ្យយើងខ្លាយព្រះអង្គចូលចិត្តអ្វីដែលចម្រុះ Because God like the wide is what it's called. ចម្រុះ varieties Variety. Yeah. Yeah. so God Mix. call us in different place ព្រះអង្គបានត្រាស់ហៅយើងនៅគ្រប់កន្លែងផ្សេងៗគ្នា បាទ Yeah. ហ្នឹងហើយនឹងគឺចំណុចទី This 2ស្គាល់ is the ការ second ត្រាស់ហៅរបស់ point. ព្រះអង្គក្នុងជីវិតយើង No God's ពល calling គាត់ for ស្គាល់ក our ន្លែង life. នេះបាទហើយចូលដល់ចុង Paul បញ្ច he ប់ know ទី this point. 3 And then now go to the third point. ស3សម្រេចសូម Third និយាយតាម point ខ្ញុំ is to សម្រេច say សម្រេច បាទសម្រេច It's បាទសូម mean- ឲ្យគាត់និយាយផងជួនជាតិ fulfill fulfill. Yeah, fulfill you can follow បាទអង់គ្លេស fulfill. បាទសម្រេចការត្រាស់ហៅ We're going to fulfill God's calling. នឹងគឺសំខាន់ពលគាត់ស្គាល់ខ្លួនឯងតាសញ្ញាណខ្លួនឯងនៅក្នុងព្រះគ្រីស្ទគាត់ស្គាល់ការត្រាស់ហៅរបស់គាត់ហើយគាត់រស់នៅដើម្បីសម្រេចការត្រាស់ហៅហ្នឹង So Paul, he know his identity, he know God's calling for his life, and then he need to fulfill. ចឹងហើយ He បាន already ចុងបញ្ចប់ fulfilled នៅ what ក្នុង God ជី has វិត called គា him ត់ to do. គាត់បានទៅសេកាន់ទីម៉ូថេនៅក្នុងចំពុក4ខ6ដល់ខ8 So at the end of his life, he has wrote down in 2 Timothy. បាទអញ្ចឹងគាត់បាននិយាយថារីឯខ្ញុំបានបូជាជីវិតរួចស្រេចហើយក៏ដល់ពេលកំណត់ដែលខ្ញុំត្រូវចាកចេញពីលោកនេះដែរខ្ញុំបានពុះពៀតយុទ្ធល្អប្រសើរខ្ញុំបានរត់ដល់ទីដាវហើយខ្ញុំនៅតែកាន់ជំនឿជាប់ដដែលឥឡូវនេះព្រះម្ចាស់ជាចៅក្រមដ៏សុចរិតបានបំរុងភួងជ័យនៃសេចក្តីសុចរិតទុកសម្រាប់ខ្ញុំហើយព្រះអង្គនឹងប្រទានឲ្យខ្ញុំនៅថ្ងៃដែលព្រះអង្គយាងមកព្រះអង្គមិនត្រឹមតែប្រទានឲ្យខ្ញុំម្នាក់ប៉ុណ្ណោះទេគឺប្រទានឲ្យអស់អ្នកដែលមានចិត្តស្រឡាញ់ទន្ទឹងរង់ចាំព្រះអង្គយ៉ាងឧឡារិកនោះដែរ For I am ពលគាត់អាចទៅសេសម្បត្តិនេះបានអូខេជាអង់គ្លេសបាទ គុណច្រើន គ្រូតារា For I am already being poured out like a drink offering, and the time for my departure is near. I have fought a good fight. I have finished the race, and I have kept the faith. Now there is in store for me the crown of the righteousness, which the Lord, the righteousness judge, will award to me on that day, and not only to me, but also to all who have longed for his appearing. ចឹងពួកគាត់ថាគាត់បានបញ្ចប់ការរត់ប្រណាំងរបស់គាត់ហើយ So here Paul said that he has finished his race. គាត់និយាយអំពីការរត់ប្រណាំង He's talking about race, ហើយ like ការរត់ running. ប្រណាំងកន្លែងនេះគាត់និយាយអំពីនៅសម័យបុរីអាថេននៅប្រទេសក្រិច So here the race he's talking about his អ្នក generation, ចូលរួម his រត់ប្រណាំង timing. អ្នកប្រកួតត្រូវចំណាយពេលយ៉ាងតិច10ខែដើម្បី You ហ្វឹកហ្វឺន in his time, for the runner, they need to train at least 10 months in order to go and ឆ្ល join ង the កាត់ train. ការលូតដំរាងកាយរបស់គេ They need to go through the training មុននឹងគេអាចចូលរួមការប្រកួតបាន in order they join the competition. ហើយមិនមែនជាការងាយស្រួលទេ And this is really not easy. ហើយពលយើងឃើញថាអ្វីដែលគាត់បានលះបង់សម្រាប់ដំណឹងល្អនៅក្នុងជីវិតគាត់ In his life, we can see how he sacrificed his life for the good news. គាត់ត្រូវគេចាប់ដាក់គុក He has put into the prison. ត្រូវគេធ្វើទរណកម្ម They have tortured him, ត្រូវបានគេដេញសម្លាប់ and then they chase him, kill. ប៉ុន្តែគ្មានអ្វី Just to មួយ kill. ជារនាំងសម្រាប់គាត់នោះទេ But there's no such barrier in his គាត់ life នៅតែ like ត could ស៊ូរហូត hold ដល់ទី him. បញ្ចប់ He still strive until the ហើយ end, គាត់នៅតែរក្សាជំនឿហើយការពារជំនឿដែលគាត់មាន and he still has the faith and ទោះ keep បី his ជា faith. ទៅឈរនៅមុខស្ដេច Even though he stand in front of the king, ទោះបីត្រូវគេធ្វើទរណកម្មចិត្តស្លាប់ even though they torture him គាត់ almost មិនដែល die, បដិសេធជំនឿរបស់គាត់ទេ he never ហើយនៅក្នុងជីវិតយើងដូច reject គ្នា his faith. Also, the same in our ខ្ញុំជឿ life. ជាក់ថានៅពេលដែលព្រះអង្គត្រាស់ហៅយើងឲ្យធ្វើអ្វីមួយ I believe that when God calls us to do something, ទោះបីយើងឆ្លងកាត់ស្ថានភាពបែបណាក៏ដោយ even though how is the situation we face, ទោះបីទុក្ខលំបាក even though it's Bah. difficult, ការប្រឆាំងរបស់មនុស្ស and the people they against us, ឬមួយស្ថានភាពដែលយើងឆ្លងកាត់ or in the situation ខ្ញុំ where គិត we ថាมันអាច have បញ្ to ឈប់ go អ្វី through, ដែលព្រះអង្គជ្រើសរើសយើង I ធ្វើនោះទេ believe nothing can stop
what God has called for us. Amen Amen. ហើយអ្វីដែលយើងចង់ធ្វើគឺយើងរត់ដល់ទីបញ្ចប់ You know what we want to do is we want to run until finished. ឡាចដូចជាអ្វីដែលលោកប៉ុលបានធ្វើ Just like what Paul said. Paul said. គាត់បានពុះពីហើយគាត់បានរត់ដល់ទីរបស់គាត់ He strived and then he ran until the ហើយ end. ខ្ញុំអត់និយាយថាខ្ញុំបញ្ចប់ទេខ្ញុំកំពុងរត់ដូចជាពលដែរ Yeah, I did not say I finished. I'm still running like Paul. ពេលខ្លះយើងហត់ And sometimes we are tired. បើហត់ធ្វើយ៉ាងម៉េច What do we do when we are tired? relax សម្រាប់ បាទ Yeah. keep pace យើង បាទ រក្សាល្បឿន មួយ one មានកម្លាំង Oh មានកម្លាំង we have strength again. បាទរត់ឲ្យលឿនតិច Hey, we Wow. go faster again. កាន់រក្សាហើយរត់ឲ្យដល់គោលដៅដែលព្រះអង្គដាក់ឲ្យយើង It's important is that we keep the pace and then we Amen. go until បាទ the កុំ we បញ្ reach ចប់ the នៃ goal. ជំនឿរបស់យើងកុំបញ្ឈប់ Do not stop our faith. បើសិនជាយើងជិះឡានពីសៀមរាបទៅភ្នំពេញ If we go on the bus from ប្រហែល Siem អ្នក Reap ធ្លាប់ to ជិះពី Siem សៀមរាបទៅ to ភ្នំពេញសម្រាប់ Phnom Penh, បាទ how ធម្មតា many យើង of you សម្រាប់ have been to ប្រហែល Phnom Penh? How many times we need to stop? ម្ដងឬពីរដង One or two times. បាទអាចទៅបង្គន់ We can go to the toilet, ញ៉ាំអាហារសម្រន់ some snacks, have សម្រាប់ some snacks, and then we can ឡើងឡាន rest and then go back to the ទៅ bus and then go. នៅក្នុងជីវិត Phnom Penh. យើងដូចគ្នា The same in our life. បើសិនជាយើងគិតថាយើងពិបាកខ្លាំង If we think that is really ឈឺចាប់ខ្លាំង difficult, មែនទេ I'm so painful. បាទឈឺសិនឈឺណា ឈឺ បាទ អ่ะ ពិបាកនឹងទ្រាំទ្រ Painful, so painful that I could not មិនអាច handle. បន្តទៅមុខទៀត I បាន cannot continue. សម្រាប់ We can rest. ដេកសិនទៅ Oh, sleep. ទុកឲ្យព្រះអង្គចាត់ការ We ask that God gonna taking care of it. បាទហើយក្រោកឈរឡើងវិញហើយបញ្ចប់ឲ្យដល់ទីដៅរបស់យើង And then we stand up again and then មូល continue ហេតុអី until the បាន end. ពោលទោះបីជួបចិត្តស្លាប់ចិត្តរស់ក៏នៅតែពុះពៀររហូតដល់ទីបញ្ចប់ You know why? Why did Paul? You know, even though until he almost died, he នៅក្នុង still ជំពូក tried 4ខ until the 8 end. ចុងក្រោយគាត់សម្លឹងមើលតែកាន់ភួងជ័យដែលព្រះរៀបចំសម្រាប់គាត់ In chapter 4, at verse 7, verse 8, is talking about he's looking to the award that ភួង God ជ័យ has ដែល for នៅអ him. កលជានិច្ច The award that is for ដែលព្រះជាម្ចាស់បានរៀប eternity ចំសម្រាប់គាត់ that God has គាត់ prepared សម្ for លឹងមើល him. តែកាន់ភួងជ័យដែលនៅបណ្ដោះអាសន្នទេ He did not look into the award that is right now that is temporary. គាត់ថាអ្នករត់ប៉ុណ្ណឹងនៅលើផែនដីនេះគេរត់ប៉ុណ្ណឹងដើម្បីភួងជ័យដែលនៅបណ្ដោះអាសន្នដែលពុតក៏លួយ He said the runner on this earth they run because they want to have the award ប៉ុន្តែសម្រាប់ which យើ is ង gonna យើងរ go ត់ on. តម្រង់ទៅកាន់រង្វាន់ដែលនៅអកលជានិច្ច But for us we're gonna go and we want to look toward to ដែល an ព្រះ award ជាម្ចាស់រៀបចំ for សម្រាប់យើងរាល់ eternity គ្នា that God has prepared for our lives. ដូច្នេះពាក្យចុងក្រោយដែលខ្ញុំលើកទឹកចិត្តចូលរត់ប្រណាំងទៅកាន់ភាពអកលជានិច្ច So the last word I want to encourage is that run and looking to the eternity award. I hope this message has inspired you and you become more powerful through the characters that inspire us from the Bible, but also to apply it into your own life. I pray that you will have a great and powerful week, and also don't forget to subscribe and click the little bell button that will remind you of next week's message. Have a good week.